បាទជម្រាបសួរថ្ងៃនេះមានអូនម្នាក់គាត់សួរថាលោកគ្រូបើយើងផឹកកាហ្វេមានស្ករហើយនឹងអត់ស្ករណាល្អជាងឲ្យប្រៀបធៀបណាបាទអញ្ចឹងយើងចង់បញ្ជាក់ថាចេះណាកាលណាយើងផឹកកាហ្វេអត់ដាក់ស្ករបានន័យថា ទីមួយវាល្វីងតិចឯណាប៉ុន្តែវាមានគុណសម្បត្តិល្អបានន័យថាធ្វើឲ្យជាតិស្ករយើងក្នុងឈាមយើងចុះហើយអឺខ្លាញ់ណាខ្លាញ់សរសៃឈាមបេះដូងហ្នឹងក៏អត់ដែរកាត់បន្ថយណាហើយកាត់បន្ថយខ្លាញ់ដែលនៅក្នុងថ្លើមហ្នឹងក៏អត់មានដែរអញ្ចឹងកាលណាយើងផឹកកាហ្វេអត់ដាក់ស្ករវាអាចទីមួយធ្វើឲ្យជួយបេះដូងសរសៃឈាមធ្វើអត់ឲ្យយើងកើតជំងឺទៅឲ្យជាតិស្ករឡើងខ្លាំងនៅក្នុងឈាមនឹងឲ្យបញ្ចុះទម្ងន់ណាអាហ្នឹងគុណសម្បត្តិវាមិនប៉ុណ្ណឹងប៉ុន្តែគុណវិបត្តិវាបើសិនជាយើងផឹកកាហ្វេដាក់ស្ករត្រូវប្រយ័ត្នរឿងអ្នកដែលមានជំងឺកាពះណាលាកកកាពះលាកកកាពះហ្នឹងគឺអាចដោយសារវាអាស៊ីតវាឡើងច្រើនអញ្ចឹងវាធ្វើឲ្យលាកអាកន្លែងលាកកកាពះហ្នឹងកាន់តែលាកខ្លាំងអញ្ចឹងមុនផឹកយើងញ៉ាំអីតិចទៅចាំញ៉ាំកាហ្វេណាអាហ្នឹងចំពោះកាហ្វេអត់ស្ករប៉ុន្តែបើកាហ្វេមានជាតិស្ករយើងកុំដាក់ច្រើនយើងដាក់តែកន្លះស្លាបកាហ្វេទៅបានហើយអាហ្នឹងសម្រាប់អ្នកដែលអត់ទឹកនោមផ្អែមណាអ្នកអត់មានទឹកនោមផ្អែមអីហ្នឹងយើងផឹកកាហ្វេដាក់ស្ករទៅកាហ្វេមានស្ករអឺវាជួយណាវាឆាប់ឲ្យយើងឆាប់អឺឆាប់មានធម៌ពលហើយប៉ុន្តែវាអាចមានផលប៉ះពាល់ណាដោយសារមានជាតិស្ករហ្នឹងណាអញ្ចឹងអឺវាមានបញ្ហាអឺទៅបើនេះវាអាចប្រឈមទៅនោមផ្អែមអាចឲ្យមានខ្លាញ់ណាខ្លាញ់ឡើងសរសៃឈាមបេះដូងហ្នឹងដោយសារមានជាតិស្ករហ្នឹងហើយនឹងធ្វើឲ្យមានខ្លាញ់នៅរុំថ្លើមណាបាទប៉ុន្តែគឺយើងអ្នកដែលមិនចេះញ៉ាំល្វីងគឺញ៉ាំអាហ្នឹងវាជួយហើយមួយទៀតកាហ្វេណាកាហ្វេវាជួយជំរុញខួរក្បាលយើងណាអារម្មណ៍ស្រស់ថ្លាអញ្ចឹងកាហ្វេសរុបមកវិញទៅវិញតើគួរញ៉ាំកាហ្វេមានស្ករឬកាហ្វេអត់ស្ករអឺជាអនុសាសន៍របស់ខ្ញុំបើសិនជាយល់ល្អញ៉ាំកាហ្វេអត់ស្ករណាញ៉ាំកាហ្វេអត់ស្ករល្អជាងព្រោះកាហ្វេអត់ស្ករវាជួយជំរុញខួរក្បាលយើងផងវាជួយកាត់បន្ថយអឺជាតិស្ករក្នុងឈាមផងហើយកុំឲ្យឡើងទម្ងន់ហើយនឹងជួយការពារខ្លាញ់ណាខ្លាញ់រោមសរសៃឈាមខ្លាញ់បេះដូងនិងខ្លាញ់អឺខ្លាញ់រោមថ្លើមអីហ្នឹងអញ្ចឹងយកកាហ្វេអត់ស្ករល្អជាងណាប៉ុន្តែបើអ្នកមិនចេះញ៉ាំល្វីងដាក់ស្ករតិចតិចទៅតែលើកលែងតែតើមើលខ្លួនឯងថាតើមានជាតិស្ករក្នុងឈាមអត់មានទឹកនោមផ្អែមអត់ណាបើអត់មានទេអាចស្ករតិចតិចក៏មិនអីដែរប៉ុន្តែបើអ្នកមានទឹកនោមផ្អែមគួរកុំដាក់ស្ករណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាតែប៉ុណ្ណឹងបាទណា។